ំផែនថ្នាំពណ៌ជាតិបុរីស្រេងគង់ដល់ជួនលោកអ្នកនៅប្លង់រឹងជំរឿដល់ឆ្លានវិញជ្រើសរើសមជ្ឈមណ្ឌលការិយាល័យ2ត្រាទូរទស្សនិកជនដែលកំពុងទៅតាមដានទស្សនាកម្មវិធីសុខភាពផ្លូវចិត្តជាទីគោរពបាទកម្មវិធីសុខភាពផ្លូវចិត្តផ្សាយរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង9ម៉ោង10ព្រឹកហើយផ្សាយឡើងវិញនៅថ្ងៃច័ន្ទវេលាម៉ោង4ដល់ម៉ោង5ល្ងាចបាទប្រធានបទនៅក្នុងថ្ងៃនេះខ្ញុំបាទសូមលើកប្រធានបទដ៏មានសារៈសំខាន់មួយដែលទាក់ទងទៅនឹងបុគ្គលគ្រប់រូបគឺការធ្លាក់ទឹកចិត្តនិងផលប៉ះពាល់ហើយបណ្ឌិតកងអោមគឺជាអ្នកបច្ចេកទេសខាងចិត្តវិទ្យានៅក្នុងបន្ទប់ផ្សាយដើម្បីឆ្លើយទៅនឹងសំណួររបស់ខ្ញុំបាទនាពេលនេះបាទជំរាបសួរបាទសូមជំរាបសួរបាទទីកងបាទដូចបណ្ឌិតរឿងទឹកចិត្តនេះគឺខ្ញុំគិតថាអ្នកណាក៏មានការធ្លាក់ទឹកចិត្តដែរគ្រប់រូបប៉ុន្តែគាត់ថាពេលខ្លះក៏ដឹងខ្លួនពេលខ្លះក៏មិនដឹងខ្លួនដែរដឹងតែពិបាកតែប៉ុណ្្នឹងថាពិបាកមិនដឹងថារបៀបរបបការធ្លាក់ទឹកចិត្តហ្នឹងយ៉ាងម៉េចក៏មិនសូវយល់បាទជាជំរឿនអញ្ចឹងតើការធ្លាក់ទឹកចិត្តហ្នឹងមានន័យដូចម្ដេចតើបាទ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 សូមអរគុណបាទបាទខ្ញុំបាទសូមគោរពចំពោះបងប្អូនទស្សនិកជនទាំងអស់ជាទីគោរពនិងស្រឡាញ់ជាពិសេសគឺក្រុមសាស្ត្រាចារ្យអាជីពដែលជាផ្នែកចិត្តវិទ្យានិងបងប្អូនក្មួយក្មួយដែលជាទីសិតក៏ដូចជាបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានកំពុងតាមដាននៅកម្មវិធីសុខភាពផ្លូវចិត្តនេះហើយខ្ញុំបាទក៏សូមអរគុណផងដែរចំពោះលោកវិធីករដែលតែងតែជួយខ្ញុំបាទចូលរួមនៅក្នុងកម្មវិធីដ៏មានសារៈសំខាន់នេះបាទអញ្ចឹងកាលណាយើងនិយាយអំពីសុខភាពផ្លូវចិត្តគឺជាផ្នែកមួយដែលយើងត្រូវគិតទៅដល់ស្ថានភាពនៃដំណើរផ្លូវចិត្តយើងយ៉ាងណាយ៉ាងណាបាទអញ្ចឹងនៅក្នុងនេះគឺថាការធ្លាក់ទឹកចិត្តនេះគឺជាប្រភេទមួយដែលយើងជួបនៅដំណើរផ្លូវចិត្តរបស់យើងឬក៏លំនាំចិត្តរបស់យើងនឹងមានភាពមិនប្រក្រតីបាទអញ្ចឹងនៅក្នុងស្ថានភាពនៃការរស់នៅប្រចាំថ្ងៃរបស់យើងគឺថាសុខភាពទាំងពីរគឺសុខភាពផ្លូវចិត្តនិងសុខភាពផ្លូវកាយនេះគឺជាម្ចាស់នៃអង្គប្រាណយើងទាំងពួងទោះបីជារូបណាក៏ដោយក៏ត្រូវតែទទួលនៅសុខភាពទាំងពីរនេះអញ្ចឹងការដែលយើងជួបនៅបញ្ហាគឺថាជារឿងមួយដែលធម្មតាទេព្រោះថាជីវិតមនុស្សម្នាក់ម្នាក់វាតែងតែជួបដូចជាអ្នកអប់រំជប៉ុនម្នាក់គឺគាត់ឈ្មោះថាហិរូតាដាអូតូតាកេគាត់គឺជាអ្នកល្បីហើយក៏ជាអ្នកសម្របសម្រួលក្នុងកម្មវិធីពិសេសនៅក្នុងការកាត់បន្ថយនៅការដែលប្រតិកម្មខាងផ្នែកផ្លូវចិត្តរបស់យុវវ័យឈានទៅដល់ការធ្វើអត្តឃាតដែលជាកម្មវិធីមួយសំខាន់អញ្ចឹងនៅក្នុងកម្មវិធីនេះគឺមានសារៈសំខាន់ណាស់អញ្ចឹងកាលណាយើងនិយាយអំពីការធ្លាក់ទឹកចិត្តនេះគឺសំដៅទៅលើប្រតិកម្មដែលពាក់ព័ន្ធជាមួយនឹងដំណើរផ្លូវចិត្តរបស់យើងនោះមានភាពមិនប្រក្រតីបានធ្វើឲ្យយើងជួបនៅបញ្ហាដែលដោះស្រាយមិនបានពេលខ្លះគឺយើងត្រូវការពឹងពាក់ឲ្យអ្នកដែលត្រូវការជួយយើងឲ្យមិនចំចំណុច
ដែលធ្វើឲ្យស្ថានភាពនៃផ្លូវចិត្តរបស់យើងនឹងគឺកាន់តែមានភាពធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅស្ថានភាពបែបនេះបានធ្វើឲ្យយើងជួបនៅបញ្ហាដែលរហូតទៅដល់ការដោះស្រាយនឹងមិនបានដូចបំណងដែលយើងចង់បានអញ្ចឹងលទ្ធផលនៃការដោះស្រាយបញ្ហាដែលជួបនៅជាប្រចាំក្នុងជីវិតរបស់យើងនេះគឺអាចកើតឡើងនៅភាពជាដំបូងគឺក្នុងត្រឹមភាពតានតឹងផ្លូវចិត្តដែលចាត់ទុកថាធម្មតាក្រោយពីភាពតានតឹងផ្លូវចិត្តធម្មតានឹងមានកម្រិតធ្ងន់ទៅវាទៅជាភាពតានតឹងផ្លូវចិត្តមិនធម្មតាដែលហៅថា abnormal stress នោះអញ្ចឹងវាអាចឈានទៅដល់ចំណុចដែលធ្ងន់ធ្ងរទៀតហើយគឺមិនទាន់ទៅដល់ជំងឺទេប៉ុន្តែយើងអាចនិយាយថាការធ្លាក់ទឹកចិត្តអញ្ចឹងវាជិតទៅដល់ជំងឺហើយបាទអញ្ចឹងការធ្លាក់ទឹកចិត្តនេះគឺជាស្ថានភាពមិនធម្មតានៃផ្លូវចិត្តរបស់យើងដែលពិបាកទប់នៅក្នុងការដោះស្រាយបញ្ហាមិនបានហើយលទ្ធផលនៃការដោះស្រាយនេះចេះតែជួបនៅចំណុចអវិជ្ជមានយើងនិយាយថាចេះតែបរាជ័យបាទអញ្ចឹងចំណុចនេះហើយដែលកើតឡើងនៅភាពតានតឹងហើយភាពតានតឹងនេះគឺរឿងឈានទៅដល់ដំណាក់កាលនៃការធ្លាក់ទឹកចិត្តដែលធ្វើឲ្យប៉ះដល់ស្ថានភាពនៃសុខភាពរបស់យើងក៏ដូចជាការគិតគូរធ្វើអ្វីមួយធ្វើឲ្យយើងមិនបានសម្រេចដូចបំណងអញ្ចឹងជាធម្មតាទេគឺថាយើងតែងតែមានបញ្ហាជាបញ្ហាទាំងឡាយត្រូវបានដោះស្រាយនៅក្នុងដំណើរការនៃជីវិតរបស់យើងតទៅនឹងការគិតដើម្បីដោះស្រាយបញ្ហាដែលហៅថា problem solving នៅក្នុងបញ្ហានេះគឺថាក្នុងមួយថ្ងៃតាមអ្នកចិត្តវិទ្យាដែលគាត់សិក្សាស្រាវជ្រាវថាមនុស្សម្នាក់ៗមានជួបនៅបញ្ហារាប់ពាន់បញ្ហាក៏ប៉ុន្តែបញ្ហាទាំងនោះត្រូវបានដោះស្រាយឬក៏ត្រូវបានបាត់បង់ទៅវិញតាមស្ថានភាពនៃពេលវេលាតាមទីកន្លែងអាចបាត់ទៅតែចំណុចដែលនៅសេសសល់អាចកើតឡើងនៅភាពតានតឹងខ្លាំងឡើងខ្លាំងឡើងឈានទៅដល់ការធ្លាក់ទឹកចិត្តនេះបាទសូមអរគុណបាទលោកគ្រូលើពាក្យគេនិយាយ stress stress ប៉ុន្តែខ្លះគេថាគេហៅ stress stress បាទបាទ stress stress អញ្ចឹងបាទអញ្ចឹង stress មួយការធ្លាក់ទឹកចិត្តនឹងដូចគ្នាឬខុសគ្នាយ៉ាងម៉េចបាទបាទតាមពិតទៅគឺមិនដូចគ្នាទេបាទព្រោះថាកាលណាយើងនិយាយអំពី stress គឺជាភាសាបរទេសដែលយើងតែងតែនិយាយយកពាក្យគេមកប្រើទេយូរយូរទៅវាទៅជា stress ហ្នឹងអ្នកខ្លះទៅជា stress បាទ stress បាទ stress បាទតាមពិតគឺខុសគ្នាទេបាទបាទ stress ហ្នឹងគឺជាស្ថានភាពមួយដែលធ្វើឲ្យផ្លូវចិត្តរបស់យើងមានភាពតានតឹងបាទដូចថាវាតប់ប្រមល់ក្នុងចិត្តហ្នឹងតានតឹងផ្លូវចិត្តហ្នឹងវាពិបាកក្នុងការរស់នៅពិបាកក្នុងការគិតគូរពិបាកក្នុងការរកដំណោះស្រាយផ្សេងផ្សេងនេះគឺដំណាក់កាលដែលយើងកាត់ជំថា stress ទេអញ្ចឹងដំណាក់កាលដែលតាក់ទងដល់ធ្លាក់ទឹកចិត្តនេះគឺជាប្រភេទចិត្តទៅដល់ជំងឺហើយបាទបាទចិត្តដល់ជំងឺចិត្តធ្ងន់យើង stress ទៀតហ្នឹងមិនបាទ stress ហើយបានចូលទៅដល់ការធ្លាក់ទឹកចិត្តកម្រិតធ្ងន់ណាស់បាទបាទបាទអញ្ចឹងនៅក្នុងស្ថានភាពដែលយើងថាធ្លាក់ទឹកចិត្តនេះគឺវាជួបនៅបញ្ហាធំធំមែនទេណាដែលយើងពិបាកក្នុងការប្រឈមមុខក្នុងការដោះស្រាយដែលធ្វើឲ្យដំណើរជីវិតរបស់យើងគឺហាក់បីដូចជាយល់ផ្សេងពីភាពធម្មតានៃជីវិតអញ្ចឹងហើយនេះគេថាធ្លាក់ទឹកចិត្តមិនខុសអីអំពីយើងនិយាយទៅលើពាក្យសាមញ្ញថាយើងជិះកង់ទៅធ្លាក់ផ្លូវអាធ្លាក់ផ្លូវហ្នឹងគឺជាបញ្ហាមួយពិបាកណាស់ងំតែយើងរៀបចំធ្វើម៉េចបានកង់យើងឡើងមកវិញហ្នឹងគឺថាវាពិបាកនឹងធ្លាក់ផ្លូវទៅលើស្រែវាអាចថាធ្លាក់ចូលក្នុងបលាយក្នុងប្រៃទៀតគឺកាន់តែធ្ងន់ធ្ងរបាទក្នុងស្ថានភាពបែបនេះបាទបើប្រសិនបើធ្លាក់ទឹកចិត្តទៅហើយអញ្ចឹងតើមានផលប៉ះពាល់
អ្វីខ្លះមុំផលប៉ះពាល់ចេះត្រឡប់មកវិញបាទបាទបាទធម្មតាគឺកាលណាយើងនិយាយអំពីចំណុចអវិជ្ជមានណាមួយស្អីក៏ដោយមិនថាទៅដល់ថាការធ្លាក់ចិត្តនេះទេគឺថាផលប៉ះពាល់វាតែងតែកើតមានឡើងឲ្យតែជាចំណុចអវិជ្ជមានសម្រាប់យើងគឺផលប៉ះពាល់ដែលកើតឡើងពីចំណុចអវិជ្ជមាននោះវាតែងតែមកលើខ្លួនយើងហើយប៉ុន្តែតកតងជាមួយនឹងការធ្លាក់ទឹកចិត្តនេះគឺអាចទទួលនៅផលប៉ះពាល់ជាច្រើនដែលបានធ្វើឲ្យស្ថានភាពនៃជីវិតរបស់យើងនឹងវាមានការប្រែប្រួលបាទមួយគឺសំខាន់បំផុតគឺថាដែលធ្វើឲ្យយើងនឹងអស់សង្ឃឹមជាងការអស់សង្ឃឹមនេះគឺជាធាតុមួយដែលធ្វើឲ្យយើងនឹងយល់ឃើញថាមិនសូវមានន័យក្នុងជីវិតចឹងកាលណាជីវិតមិនសូវមានន័យហើយវាអាចឈានទៅរល់អ្វីអ្វីទាំងអស់គឺថាមើលទៅឃើញយើងថាជាការឃើញមិនប្រក្រតីហាក់បីដូចជាអវិជ្ជមានច្រើនអញ្ចឹងជីវិតនឹងហាក់បីដូចជាមិនសូវមានន័យសម្រាប់ក្នុងការរស់នៅនេះគឺជាចំណុចមួយដែលធ្ងន់ធ្ងរណាស់កាលណាចំណុចនេះកាន់តែធ្ងន់ទៅហើយយើងមិនបានយករឿងនឹងមកពិចារណាឲ្យបានស៊ីជម្រៅឬក៏យើងពិគ្រោះជាមួយនឹងអ្នកទាំងឡាយដែលយើងនិយាយថាមិនជាអ្នកជំនាញពេលនោះឯងគឺអាចជួបនៅកត្តាដែលធ្វើឲ្យយើងជួបនៅបញ្ហាដែលគួរឲ្យសោកស្ដាយជាច្រើនឧទាហរណ៍កាលណាយើងធ្លាក់ទឹកចិត្តទៅលើរឿងអីមួយឧទាហរណ៍ថានៅក្នុងស្ថានភាពរបស់អ្នកនេះអត់អង្គមួយគួយនេះសិនចាស់តើកាលណាប្រឡងធ្លាក់ហើយគឺថាធ្លាក់លើកទី1មិនទាន់អីបានទេប៉ុន្តែនៅក្នុងស្ថានភាពតែទី2ធ្លាក់ទៀតហើយទី3ធ្លាក់ទៀតអាចកើតឡើងនៅប្រភេទមួយដែលថាធ្លាក់ទឹកចិត្តលែងចង់ហ៊ានទៅប្រកួតប្រជែងដោយសារធ្លាក់ច្រើនពេកលក្ខណៈបែបនេះគឺជាផលប៉ះពាល់មួយដែលធ្វើឲ្យកើតឡើងនៅការដែលមើលទៅឃើញហាក់បីដូចជាអស់សង្ឃឹមកាន់តែអស់សង្ឃឹមច្រើនឡើងដែលធ្វើឲ្យកើតឡើងនៅការដែលភ័យខ្លាចវាអាចឈានទៅដល់ជំងឺមួយគេហៅថាបាក់ស្បាក់ភាសាអង់គ្លេសថា trauma អញ្ចឹង trauma នេះគឺជាប្រភេទមួយដែលធ្ងន់ធ្ងរមែនទែនណាបាទដែលអាចទៅជាដំណើរនៃជីវិតនឹងវាហាក់បីដូចជាមិនមានន័យអ្វីទេគឺហាក់បីដូចជាឈានទៅដល់ថាយើងថាបាក់ស្បាតនោះអញ្ចឹងហាក់បីដូចជាមើលទៅឃើញអ្វីទាំងអស់នៅភូមិវិញខ្លួននឹងគឺថាលែងមានប្រយោជន៍សម្រាប់ខ្លួនហើយអញ្ចឹងលក្ខណៈបែបនេះវាអាចឈានទៅដល់ជំងឺមួយទៀតដែលចុងក្រោយសារសម្រាប់ចិត្តគឺទៅជាយល់ថាជីវិតនឹងគ្មានន័យទេអញ្ចឹងវាឈានទៅដល់ការធ្វើអត្តឃាតក៏មានឬក៏ការធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅដល់សង្គមទៅដល់ដំណើរការនៃជីវភាពរស់នៅរបស់អ្នកដែលជុំវិញហ្នឹងអាចបង្កើតឡើងនៅបញ្ហាដែលធ្វើឲ្យសេចក្តីសុខក្តុកឬក៏ភាពសុខដុមនៅក្នុងគ្រួសារនៅក្នុងសហគមន៍ហ្នឹងគឺថាមានការលំបាកខ្លាំងឡើងខ្លាំងឡើងហើយឈានទៅដល់ធ្វើឲ្យសង្គមទាំងមូលហ្នឹងពិបាកក្នុងការជួយគាត់ក៏ដូចជាអាចធ្វើឲ្យបរិយាកាសសង្គមដែលនៅជិតគាត់នឹងមានភាពអាប់អួរបាទនេះហើយគឺជាឥទ្ធិពលដែលបានធ្វើឲ្យប៉ះពាល់បាទមកលើជីវិតរបស់យើងតាមរយៈនៃការធ្លាក់ទឹកចិត្តនេះបាទបាទអរគុណលោកបណ្ឌិតបើយើង
បរាជ័យក្នុងសាលាមិនមែនមានន័យថាបរាជ័យក្នុងជីវិតទេបាទបាទព្រោះអ្នកខ្លះគាត់រៀនប្រឡងធ្លាក់ប៉ុន្តែជីវិតរបស់គាត់ជោគជ័យក៏មានដែរតាមរយៈការបដិញ្ញាចិត្តនិងការប្រឹងប្រែងធ្វើឲ្យឲ្យចេញជាលទ្ធផលជាក់ស្ដែងបាទបាទលទ្ធផលជាក់ស្ដែងអញ្ចឹងបាទការប្រកួតប្រជែងគ្នាក្នុងសាលាគ្រាន់តែជាការប្រកួតប្រជែងកម្រិតសមត្ថភាពដើម្បីឲ្យយើងប្រឹងប្រែងយកទិន្នន័យឲ្យបានច្រើននៅក្នុង memory របស់យើងបាទប៉ុន្តែរឿងថាសិល្បៈជីវិតដោះស្រាយបញ្ហាជីវិតគឺវានៅវ័យឆ្ងាយគឺយើងអាចមានពេលវេលាច្រើនដើម្បីធ្វើវាឲ្យបានជោគជ័យបានតាមរយៈការប្រតិបត្តិចិត្តបាទអញ្ចឹងបើយើងងាកមកសម្ពាធរបស់យើងវិញបាទមានអ្នកធ្លាក់ទឹកចិត្តហើយចង់និយាយអញ្ចឹងណាគ្រូបាទបាទមានធ្លាក់ចិត្តហើយឬក៏អ្នកដែលមិនទាន់ធ្លាក់ទឹកចិត្តថាអាចចង់ធ្លាក់ទឹកចិត្តតិចតិចនិយាយអញ្ចឹងណាបាទសំជឿយើងចង់រកដំណោះស្រាយបញ្ហាឬក៏ជៀសវាងធ្វើម៉េចកុំឲ្យធ្លាក់ទឹកចិត្តនឹងបាទបាទក្នុងចំណុចនេះគឺដើម្បីយើងត្រៀមលក្ខណៈព្រោះថាយើងមិនអាចធ្វើអីបានជោគជ័យរហូតទេឧទាហរណ៍ថាខ្ញុំបញ្ជាក់មិញនេះគឺថាការប្រឡងមួយដែលតទៅជាមួយនឹងឧទាហរណ៍មួយតូចដែលពាក់ព័ន្ធជាមួយនឹងក្រុមនៃនិស្សិតឬក៏សិស្សដែលត្រូវការប្រឡងទេតែតាមពិតមានកត្តាច្រើនទៅទៀតដែលធ្វើឲ្យប៉ះពាល់ដល់ការធ្លាក់ទឹកចិត្តនេះនេះជាឧទាហរណ៍ទូចមួយបាទអញ្ចឹងវិធីជៀសវាងនេះគឺថាយើងមានច្រើនទីមួយគឺយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យដំណើរនៃជីវិតរបស់យើងនឹងគឺមានភាពនៃសុខដុមអញ្ចឹងកត្តាដែលនាំឲ្យមានភាពសុខដុមមានកត្តាច្រើនដែលតាក់ទងជាមួយនឹងយើងត្រូវតែមានការងារបាទការងារនេះគឺត្រូវតែមានលក្ខណៈសមរម្យដើម្បីបម្រើជូនសង្គមយើងក៏ដូចជាសង្គមផ្ដល់មកឲ្យវិញនៅអ្វីដែលជាផលប្រយោជន៍ដើម្បីយើងរស់នៅក្នុងស្ថានភាពនៃគ្រួសារមួយសមរម្យហើយក៏ដូចជាការដោះស្រាយនៅបញ្ហាជីវិតរបស់យើងដើម្បីឲ្យបានរស់នៅក្នុងស្ថានភាពមួយមានលក្ខណៈសមរម្យទៅតាមស្ថានភាពនៃកម្រិតសេដ្ឋកិច្ចដែលតាក់ទងក៏ដូចជាតាក់ទងជាមួយស្ថានភាពនៃការរស់នៅក្នុងការប្រស្រ័យតាក់ទងដើម្បីឲ្យបានសមស្របដើម្បីឲ្យមានកិត្តិយសនៅក្នុងសង្គមបាទនេះគឺជារឿងមួយដែលយើងត្រូវផ្អែកទៅលើបាទមួយទៀតគឺថាយើងក៏ត្រូវរៀបចំយ៉ាងម៉េចឲ្យដំណើរនៃសុខភាពរបស់យើងមិនថាតែសុខភាពផ្លូវចិត្តនេះទេគឺសុខភាពផ្លូវកាយរបស់យើងដែលពាក់ព័ន្ធជាមួយនឹងការដែលយើងធ្វើការគឺឲ្យបានសមប្រមាណទៅនឹងកម្លាំងរបស់យើងដែលយើងអាចធ្វើបានហើយក៏មិនត្រូវធ្វើឲ្យពេលវេលានៃការងាររបស់យើងនោះវាខាតបង់ដែលធ្វើឲ្យថាវាមិនស័ក្តិសមទៅនឹងការខិតខំធ្វើការរបស់យើងអញ្ចឹងយើងត្រូវចេះថ្លឹងថ្លែងការចេះថ្លឹងថ្លែងការរៀបចំក្នុងជីវិតដើម្បីឲ្យមានផែនការមួយដែលយើងអនុវត្តទៅតាមភាពត្រឹមត្រូវដែលយើងអាចនិយាយថាការរៀបចំទុកជាមុននៅផែនការសម្រាប់ជីវិតរបស់យើងប្រសិនបើទៅផ្លូវនេះវាមិនរួចយើងទៅផ្លូវនេះទៀតហើយយើងរៀបចំទុកជាមុនការសែននៅ planning សម្រាប់គ្រួសារយើងខ្លួនយើងគឺជារឿងសំខាន់ហើយកត្តាមួយទៀតគឺជាកត្តាដែលពាក់ព័ន្ធជាមួយនឹងកត្តាចំណីអាហាររបស់យើងបាទកត្តាចំណីអាហារឥឡូវនេះគឺយើងជាប្រធានបទមួយចឹងបានយើងឃើញថានៅក្នុងសកម្មភាពនៃការរស់នៅរបស់យើងដែលទន្ទឹមនឹងការរីកចម្រើនខ្លាំងខាងផ្នែកគីមីសាស្ត្រចឹងយើងឃើញថា
គីមីផ្ដល់ឲ្យនៅយើងសម្រាប់បម្រើនៅការរស់នៅរបស់យើងល្អច្រើនណាស់ក៏ប៉ុន្តែផលប៉ះពាល់ក៏ច្រើនអាចធ្វើឲ្យយើងជួបនៅបញ្ហាសុខភាពនេះបាទនឹងកត្តាគីមីដែលធ្វើឲ្យយើងជាពិសេសនៅក្នុងអាហារនេះដែលធ្វើឲ្យយើងពិបាកនៅក្នុងការងារថាតើយើងត្រូវធ្វើម៉េចដើម្បីឲ្យអាហារដែលយើងបរិភោគទៅនេះគឺយើងមានធម្មពលគ្រប់គ្រាន់ហើយជៀសផុតនៅអំពីជាតិដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់យើងមួយទៀតគឺតាក់ទងជាមួយនឹងការដែលយើងសម្រាកគេងគេងសំខាន់ណាស់បាទកាលណាយើងគេងមិនបានគ្រប់គ្រាន់គឺជាប្រភពដែលនាំឲ្យយើងកើតឡើងនៅភាពមិនប្រក្រតីនៃការដោះស្រាយបញ្ហាផ្សេងៗជាពិសេសទាក់ទងជាមួយនឹងដំណើរការនៃខួរក្បាលរបស់យើងមានភាពមិនប្រក្រតីព្រោះខួរក្បាលរបស់យើងត្រូវការសម្រាកច្រើនកាលណាមិនប្រក្រតីវាអាចកើតឡើងនៅភាពផ្សេងៗដូចជាការណែកើតឡើងនៅយោសពច្រើនបាទអានេះសព្វសឹងតែជាផលប៉ះពាល់ច្រើនគួរហេតុពេករហូតដល់มันមានពេលដើម្បីណែសម្រាប់បានគឺសកម្មភាពនេះគឺអាចធ្វើឲ្យយើងមានការធ្លាក់ចុះខ្សោយឬការងារផ្លូវកាយនិងផ្លូវចិត្តចេះតែទន់ទៅបានអញ្ចឹងនៅក្នុងស្ថានភាពនៃការគេងនេះសំខាន់ណាស់អញ្ចឹងប្រសិនបើយើងមានការគេងមិនបានប្រក្រតីយើងគេងភ្ញាក់ច្រើនឬក៏យើងគេងហើយយើងគិតច្រើនពេកអាចធ្វើឲ្យប៉ះពាល់ដល់ការគេងមិនគ្រប់ម៉ោងអានេះគឺជាកត្តាមួយដែលអាចធ្វើឲ្យយើងជួបនៅបញ្ហាដោះស្រាយមិនចេញច្រើនវាអាចឈានទៅដល់ធ្លាក់ទឹកចិត្តនេះអញ្ចឹងនៅក្នុងចំណុចសំខាន់របស់យើងដើម្បីជៀសវាងនោះគឺមានកត្តាច្រើនណាស់កត្តាដែលយើងសរុបសង្ខេបមកយ៉ាងខ្លីគឺថាយើងត្រូវមានការងារធ្វើបាទឲ្យសមស្របយើងត្រូវមានពេលសម្រាប់ឲ្យបានសមស្របក្នុងការងាររៀបចំជីវិតរបស់យើងរួមជាមួយនឹងចំណីអាហាររបស់យើងរួមជាមួយនឹងការកំសាន្តសប្បាយដែលតាក់ទងជាមួយនឹងកីឡាឬក៏ឲ្យបានសប្បាយឬក៏បានធ្វើការធ្វើដំណើរផ្សេងផ្សេងផ្លាស់ប្ដូរទីកន្លែងបានច្រើនទៅវាជាផ្នែកមួយដែលធ្វើឲ្យនៃសុខភាពរបស់យើងនឹងបានធូរហើយនឹងការគិតដែលមិនអាចរំលងបាននោះគឺយើងគិតប្រមាណអំពីពេលវេលាដែលយើងអាចត្រូវគេងឲ្យបានគ្រប់គ្រាន់អញ្ចឹងយើងមិនដែលគ្រប់ទេប៉ុន្តែយើងថាធ្វើម៉េចកុំឲ្យវាខ្វះច្រើនពេកដល់ឈានទៅដល់ភាពមិនប្រក្រតីនៃការដោះស្រាយបញ្ហានោះកើតឡើងនៅភាពតានតឹងក៏ដូចជាកើតឡើងនៅដល់ចំណុចចុងក្រោយគឺការធ្លាក់ទឹកចិត្តនេះដែលជាធាតមួយយើងជួបអញ្ចឹងដើម្បីជៀសវាងគឺយើងត្រូវធ្វើដូចនេះបាទបាទអរគុណលោកបណ្ឌិតដែលបានសូមការអនុញ្ញាតសម្រាប់មួយផ្លែតសិនបាទអាប់មានដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអាយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនឆ្នាំពណ៌ជាតិខំផែនថ្នាំពណ៌ជាតិបងរៃស្រេងគង់ដល់ជួនលោកអ្នកនៅប្លង់រឹងប
ជំរឿដល់ឆ្លានវិញជ្រើសរើសមជ្ឈមណ្ឌលការិយាល័យ២ត្រាបាទលោកបណ្ឌិតខ្ញុំសុភាលោកបណ្ឌិតជាច្រើនដងម្ដងណាក៏ដោយក៏លឺពាក្យថាទលយៈភាពនៃពេលគេថាធ្វើម៉េចយើងសេរីឲ្យមានទលយៈភាពពេលកេងពេលសម្រាកកំសាន្តនឹងពេលធ្វើការបាទបាទបាទបីគឺថាលឺច្រើនបាទបាទបាទនេះជាធាតុសំខាន់នៅក្នុងវគ្គទី1ហ្នឹងក៏លឺលោកបណ្ឌិតមានប្រសាសន៍បាទរឿងនឹងដែរថាពេលកេងកេងឲ្យគ្រប់ត្រូវមានពេលវេលាសម្រាកកំសាន្តនិងធ្វើការបាទបាទបើអ្នកដែលខាងសហគ្រិនភាពណាសហគ្រិនភាពគាត់ថាបើអ្នកដែលខ្លាចជាអ្នកមានឬក៏មានទ្រព្យសម្បត្តិស្ដុកស្ដម្ភនោះគាត់ច្រើនតែកេងតិចធ្វើការច្រើនបានខ្លាចជាអ្នកមានអញ្ចឹងណាលោកបណ្ឌិតហើយអញ្ចឹងទៅវាហាក់ដូចជាវាមានទំនាក់ទំនងគ្នារវាងសេដ្ឋកិច្ចនិងសុខភាពម្ល៉េះបាទបើសិនលើថាយើងយើងមកខាងសុខភាពវាខាតសេដ្ឋកិច្ចយើងទៅខាងសេដ្ឋកិច្ចវាខាតសុខភាពអញ្ចឹងយើងគួរធ្វើម៉េចទៅវិញបាទបាទកន្លែងនេះអាចតកតងជាមួយនឹងវិស័យអប់រំមួយដែរបាទទីចំណុចសំខាន់ព្រោះថាណែកាលណាយើងនិយាយអំពីរូបមន្តរួមនៃជីវិតរបស់យើងនឹងគឺផ្អែកទៅលើកត្តា3ធំធំគឺទី1គឺកត្តាដែលតកតងជាមួយនឹងពេលវេលាបាទបាទដែលពាក់ព័ន្ធជាមួយសេដ្ឋកិច្ចតើតើវិស័យផ្សេងផ្សេងទាំងអស់ទាំងសេដ្ឋកិច្ចនយោបាយសង្គមគឺពេលវេលាវាកំណត់ហើយបាទនឹងទី2គឺតកតងជាមួយនឹងទីតាំងភូមិសាស្ត្ររបស់យើងតាមភាពជាក់ស្ដែងនៃទីតាំងបាទដែលអាចបញ្ជាទៅលើសកម្មភាពរបស់យើងបាទនឹងទី3គឺតកតងជាមួយនឹងឱកាសដែលផ្ដល់ឲ្យបាទអញ្ចឹងតកតងជាមួយនឹងលោកវិទ្យករដែលផ្ដោតទៅលើគ្រប់វិស័យជាពិសេសវិស័យសហគ្រិនគឺថាតើកាលណាគេច្រើនហើយខ្ជិលអាចនាំឲ្យវាបាត់បង់អីផ្សេងផ្សេងប៉ុន្តែនៅក្នុងនេះគឺចង់និយាយចេះថាការដែលគេហ្នឹងគឺមិនមែនថាយើងគេរហូតច្រើនហួសហេតុពេកទេឧទាហរណ៍ថាយើងនៅក្នុងវ័យចាស់អញ្ចឹងគឺថាពេញកម្លាំងយើងអាចថា6ម៉ោង7ម៉ោងគឺគ្រប់គ្រាន់ហើយបាទតែសម្រាប់ក្មេងគឺ8ម៉ោងឯណោះបាទអញ្ចឹងនៅក្នុងករណីបែបនេះគឺឥឡូវនេះគឺច្រើនផ្អែកទៅលើពាក្យពីរគេហៅថាបើនៅក្នុងវិស័យអប់រំគឺប្រើពាក្យថានៃសេដ្ឋកិច្ចផ្អែកលើចំណេះដឹងបាទបាទដែលយើងនិយាយថា knowledge based economy បាទអញ្ចឹងនៅក្នុងលក្ខណៈបែបសេដ្ឋកិច្ចផ្អែកលើចំណេះដឹងនេះគឺថាការថាយើងមានចំណេះដឹងឧទាហរណ៍ទៅខាងផ្នែកណាមួយខាងផ្នែកសក្តានុពលខាងផ្នែករស់ស៊ីនេះគឺគេមានចំណេះដឹងខ្ពស់ខាងហ្នឹងគឺគេអាចធ្វើការមិនមែនច្រើនប្រមាណទេគឺយកចំណេះដឹងរបស់គេហ្នឹងទៅលីងជាមួយនឹងផ្នែកជំនាញរបស់គេដែលធ្វើហ្នឹងគឺគេធ្វើកាត់បន្ថយឲ្យនៅកាន់តែតិចនៅក្នុងកម្រិតមួយថាមិនអតិបរមាមិនអបបរមាទេនៅមីឌៀននៅក្នុងមជ្ឈមចាស់អញ្ចឹងយើងធ្វើឲ្យនៅសល់ប៉ុន្តែចេះក្រៃតម្រឹមនៅចំណុចម៉ោងសំខាន់សំខាន់ដើម្បីយកចំណេះដឹងទៅជួយនៅក្នុងការងារវិញវាអាចបានកើនឡើងនៅវិស័យសេដ្ឋកិច្ចនេះដែរបាទបាទបាទនេះគឺជាផ្នែកមួយដែលបកស្រាយទៅតាមបែបវិទ្យាសាស្ត្រអប់រំតិចបាទបាទហើយងាកមកប្រធានបទវិញគឺថាការធ្លាក់ទឹកចិត្តនឹងច្រើនកើតនៅក្នុងមនុស្សវ័យណាដែរបាទបាទសូមអរគុណបាទបាទនៅក្នុងនេះគឺការធ្លាក់ទឹកចិត្តនេះគឺជាទូទៅគឺមានទៅលើមនុស្សស្ទើរតែគ្រប់រូប
ក៏ប៉ុន្តែដែលយើងនិយាយអំពីចំនួនដែលច្រើនជាងគេគឺតាមការស្រាវជ្រាវមួយក្នុងពេលថ្មីថ្មីនេះគឺបានឃើញថាធ្លាក់ទឹកចិត្តច្រើនហ្នឹងសំដៅទៅលើអ្នកដែលមានវ័យចាស់ច្រើនជាងពីព្រោះវ័យចាស់នេះគាត់បានជួបនូវបញ្ហាដោយសារតែសុខភាពរបស់គាត់ទ្រុឌទ្រោមហើយគាត់លែងធ្វើការអីកើតបានមាំទាំដូចជានៅកម្លាំងនៅមាំមួនឧទាហរណ៍ថាចូលវ័យចូលនិវត្តន៍ទៅហើយហើយយើងចង់ធ្វើការឲ្យបានមាំទាំដូចជានៅក្នុងកម្លាំងធម្មតាចិត្តនៅដដែលក៏ប៉ុន្តែធ្វើមិនបានដល់តែធ្វើមិនបានបែបនេះអាចកើតឡើងតែចិត្តអញ្ចឹងជាទូទៅគឺនៅក្នុងវ័យដែលយើងចាត់ទុកថាវ័យដែលចូលចាប់ដើមចូលនិវត្តន៍ទៅគឺការធ្លាក់ទឹកចិត្តនឹងច្រើនណាស់អញ្ចឹងបើសិនជាការសិក្សាស្រាវជ្រាវទៅលើអ្នកដែលបានចូលនិវត្តន៍គឺថាគាត់នៅមកកន្លែងដែលមានន័យថាការងារទាំងអស់របស់គាត់គឺបន្ថយសម្បីតរត់ក៏ឲ្យគាត់សម្រាកទំនេរប៉ុន្តែការសម្រាកទំនេរនេះមិនមែនជាការងារស្រួលសម្រាប់គាត់ទេវាអាចជួបឡើងនូវបញ្ហាជាច្រើនដែលដោះស្រាយវាមិនបានដោយការពីគាត់នៅធ្វើការដូចជាកសិករចឹងគាត់ទៅចាស់ទៅគាត់មិនអាចធ្វើពលកម្មដូចក្មេងៗបានគាត់ចិត្តគាត់នៅតែចង់បានអញ្ចឹងបែបនេះហើយអាចធ្លាក់ទឹកចិត្តនៅក្នុងការសរសេរគឺថាចង់សរសេរឲ្យបានច្រើនមួយថ្ងៃសេរបាន 3-4 ម៉ោងដូចកាលពីនៅកម្លាំងពេញគឺថាឥឡូវនេះសរសេរមិនបានទេអាចថានៅយូរពេកសម្លឹងទៅលើ screen computer ក៏លែងបានគឺថាវាអាចថាវាផ្ទុយគ្នាអញ្ចឹងជួបនូវបញ្ហាច្រើនអញ្ចឹងបើតាមការសិក្សាស្រាវជ្រាវទៅលើដែលក្រុមស្រាវជ្រាវគេបានធ្វើការសិក្សាស្រាវជ្រាវនេះគឺថាការធ្លាក់ទឹកចិត្តនេះគឺមានច្រើនជាងគេទៅលើអ្នកដែលវ័យចាស់បាទគឺមជ្ឈមវ័យក៏ដូចជាវ័យជារៀបទៀតគឺច្រើនណាស់ចិត្តចិត្តប៉ុន្តែមិនអត់ទេគឺថាអាស្រ័យទៅដោយមនុស្សដែលដោះស្រាយបញ្ហាមិនបានល្អហើយជួបនៅបញ្ហាជន់ទៀតគឺថាយើងអាចមានប៉ុន្តែបើយើងនិយាយអំពីភាគច្រើនបំផុតដូចខ្ញុំបានបញ្ជាក់ថាវ័យកាន់តែចាស់ទៅគឺថាការចិត្តចិត្តកាន់តែជួបច្រើនអញ្ចឹងយើងត្រូវដឹងនៅក្នុងស្រទាប់នៃអ្នកដែលនៅវ័យក្មេងៗហ្នឹងត្រូវដឹងត្រូវជួយដល់ឪពុកម្ដាយយើងបងបងយើងពូពូយើងអ៊ំយើងឬក៏លោកតាលោកយាយយើងគឺគាត់មានវ័យចាស់គឺងាយក្នុងការធ្លាក់ទឹកចិត្តណាស់អញ្ចឹងគាត់មានភាពមិនប្រក្រតីនៃផ្លូវចិត្តដោយសារតែលទ្ធផលដែលគាត់ខិតខំប្រឹងប្រែងមិនដូចកាលពីមុនរបស់គាត់អញ្ចឹងនៅវ័យក្មេងហ្នឹងក៏មានដែរក៏ប៉ុន្តែយើងចាត់ទុកថាមិនជាច្រើនទេប៉ុន្តែនៅក្នុងកម្រិតមួយដែលអាចថាធ្លាក់ទឹកចិត្តហើយរហូតទៅឈានទៅដល់ការធ្វើអត្តឃាតទៀតនោះគឺថាតាមការសិក្សាស្រាវជ្រាវមួយថ្មីថ្មីនេះគឺឃើញថានៅក្នុងកំឡុងពេលដែលគេចាប់ដើមចូលដល់យុវវ័យរហូតទៅដល់ចាប់ដើមដំណើរការនៃការចាប់យកការងារពីសង្គមគឺថាក្នុងចន្លោះពី18ទៅ35នេះគឺមានរហូតទៅដល់ការធ្វើអត្តឃាតនឹងច្រើនបាទតែចាស់ចាស់ធ្លាក់ទឹកចិត្តហើយគឺមិនអីទេបាទអញ្ចឹងនេះគាត់ជាការស្រាវជ្រាវថ្មីនេះបាទបាទសុំទោសអរគុណលោកបណ្ឌិតបាទបាទខ្ញុំប្រហែលថ្ងៃមុននេះខ្ញុំបានទៅស្រុកកំណើតហើយជួបជាមួយមេឃុំនៅស្រុកខ្ញុំស្រុកខាងខ្ញុំកាលខ្ញុំកើតដឹងក្តីកើតថ្មីពលពុតគាត់ជាមេឃុំបាទបាទឥឡូវហ្នឹងនៅតែជាមេឃុំ30-40ឆ្នាំមកហើយនៅតែមេឃុំរហូតហើយនៅគាត់អាយុ72ឆ្នាំហើយគាត់នៅតែមេឃុំនៅតែធ្វើការជាមេឃុំនឹងនិយាយថាដូចជាបំបែកអកតអាយអតអាយកតកម្មព្រោះ
មេឃុំតាំងពីសម័យអពុទ្ធដល់ឥឡូវនៅតែមេឃុំនៅតែហើយខ្ញុំក៏សុំសរសើរដែរគឺថានៅខាងខ្ញុំក៏មានអញ្ចឹងដែរមានណែណែណែលោកក្មួយខ្ញុំម្នាក់នោះគឺគាត់ធ្វើមេឃុំនោះគឺតាំងពីក្រោយ79មកឥឡូវនៅរហូតដែរនៅតែមេឃុំបាទនៅតែមេឃុំហើយការងារគាត់បើតាមពិតទៅគឺគាត់មានដំណើរការនៃការរៀបចំរបស់គាត់នឹងល្អហើយគួរជាទីស្រឡាញ់មែនខ្ញុំសុំសរសើរហើយលក្ខណៈនៃប្រភេទមនុស្សបែបនេះគឺមិនសូវជួបនៅបញ្ហាធ្លាក់ទឹកចិត្តទេគាត់ច្រើនតែបានជោគជ័យហើយយើងដឹងហើយថាមេឃុំជាង30ឆ្នាំមកហើយនេះមិនធម្មតាទេបាទខ្ញុំសួរគាត់ដែរគាត់ថាគាត់មានប្រសាសន៍ថាគាត់សម្រួលអារម្មណ៍តាមពុទ្ធសាសនាបាទគាត់គោរពទៅតាមធម៌ព្រះពុទ្ធគឺថាទៅតែសម្អាតចិត្តលៀងសម្អាតចិត្តកុំឲ្យមានភាពសៅហ្មងក្នុងចិត្តច្រើនវាថាខូចខាតអីក៏មិនស្ដាយអីប្រហែលថាធ្វើម៉េចវាខូចទៅហើយអញ្ចឹងដូចថាធ្វើចិត្តឲ្យធម្មតាធម្មតាអញ្ចឹងទៅធ្វើឲ្យគាត់មានសុខភាពមាំរហូតដល់បច្ចុប្បន្នបាទសុខភាពមាំតមល្អបាទបាទទឹកចិត្តគាត់គាត់ផ្ដោតទៅលើទឹកចិត្តដូចស្របជាមួយនឹងកម្មវិធីលោកមនុស្សមានប្រសាសន៍បាញ់មិញបាទអញ្ចឹងតែចុងក្រោយនេះលោកមនុស្សមានអនុសាសន៍អ្វីសម្រាប់កម្មវិធីថ្ងៃនេះបាទបាទសូមអរគុណបាទបាទខ្ញុំគិតថានៅក្នុងកម្មវិធីរបស់យើងថ្ងៃនេះគឺតាក់ទងជាមួយនឹងការធ្លាក់ចិត្តទឹកចិត្តហើយនឹងផលប៉ះពាល់ដូច្នេះខ្ញុំសូមជម្រាបថាចំណុចសំខាន់គឺយើងត្រូវតែយល់ទៅលើតម្លៃនៃការធ្វើឲ្យយើងបានធូរអារម្មណ៍អញ្ចឹងតាមរយៈនៃការធ្វើដំណើរសូមបងប្អូនជនរួមជាតិយើងចាប់អារម្មណ៍ទៅលើការធ្វើដំណើរការធ្វើដំណើររបស់យើងពីកន្លែងមួយទៅកន្លែងមួយគឺជាការធ្វើដំណើរកំសាន្តផងជាការធ្វើដំណើរសិក្សាផងអាចមានផលប្រយោជន៍ច្រើនណាស់អញ្ចឹងចំណុចនេះគឺថាការណាយជើងដើរច្រើនគឺយើងដឹងច្រើនយើងស្គាល់ច្រើនយើងចេះច្រើនហើយយើងយកអ្វីដែលយើងបានឃើញមកអភិវឌ្ឍនៅក្នុងសហគមន៍របស់យើងក៏ដូចជាគ្រួសារយើងក៏ដូចជាខ្លួនយើងផ្ទាល់ដើម្បីឲ្យសង្គមជាតិរបស់យើងមានការជឿនលឿនបាទអញ្ចឹងការដើរច្រើនដឹងច្រើនយល់ច្រើនស្គាល់ច្រើនគឺជាធាតុមួយសំខាន់ណាស់ដូចជានៅក្នុងបណ្ដាប្រទេសមួយចំនួនដែលគេបានមានការជឿនលឿនហើយនោះគឺថាគេតែងតែនាំគ្នាអួតសរសើរគ្នាគេអំពីអ្នកដែលបានដើរច្រើនក្នុងឆ្នាំនេះឧទាហរណ៍ថាក្នុងគូបង្រៀនជើងចាស់នៅក្នុងការចូលក្បាលកងចូលសម្រាប់វិស្មកាលចូលមកវិញគេសួរគ្នាគេថាមើលបានទៅប្រមាណទេគេថាអូបាន2បាន3អូគេសប្បាយចិត្តហើយបានទៅណាអូអត់បានទៅណាទេនៅតែក្នុងភូមិស្រុកនេះដោយសារមានជំងឺផ្សេងគេថាអូអណិតណាស់អត់បានដែរបាទនេះហើយគឺជាចំណុចមួយដែលគេនឹកដល់ថាការដែលចំណាយពេលសម្រាប់ដើរកំសាន្តច្រើនមើលឃើញច្រើននេះគឺជាផលប្រយោជន៍ច្រើនណាស់តាក់ទងជាមួយនឹងវិស័យការសិក្សាខាងផ្នែកផ្លូវចិត្តដូចជាចិត្តវិទ្យានេះគឺថាមានសារៈសំខាន់ណាស់ការដែលបានធ្វើដំណើរឲ្យយើងស្គាល់យល់ដឹងច្រើនគឺជាការពិចារណាដើម្បីយកចំណេះដឹងដែលយើងបានដើរមកអភិវឌ្ឍខ្លួនយើងគ្រួសារជាតិនិងសង្គមយើងបាទបាទអរគុណបាទសូមគោរពបាទដែលបានឆ្លើយទៅនឹងប្រធានបទការធ្លាក់ទឹកចិត្តនិងផលប៉ះពាល់បានអញ្ចឹងមានអ្វីធំជាងចិត្តទេបងប្អូនចិត្តគឺធំជាងអ្វីៗទាំងអស់តើសរុបសម្រួលចិត្តបានគ្រប់គ្រងចិត្តបានគឺជោគជ័យគ្រប់កលៈទេសៈទាំងអស់បាទខ្ញុំបាទជួនធូជាមួយបណ្ឌិតកងអោមជម្រាបលាទស្សនិកជនតែត្រឹមនេះបាទ